គ្រាប់ធញ្ញជាតិប្រមាណ10ប្រភេទដូចជាគ្រាប់កាលឹងរាជគ្រាប់កកោះគ្រាប់កាកងោបគ្រាប់អំពិលគ្រាប់ផ្ដៅគ្រាប់នាងនួនគ្រាប់ចន្ទគិរីពពាយអង្កាំថ្មត្រូវបានអ្នកនាងជុំកុលធីតាស្ត្រីមេផ្ទះមួយរូបមានទីលំនៅឯសង្កាត់គោកចកក្រុងសៀមរាបដើរប្រមូលនៅតាមខ្នល់នៅតាមផ្លូវក្បែរផ្ទះឬទិញពីកុមារតូចៗដើម្បីយកធ្វើជាគ្រឿងអលង្ការបានយ៉ាងល្អប្រណិតដំបូងឡើយគឺខ្ញុំចាក់ប្រដាប់ដាក់សក់កូនក្មេងណាខ្ញុំចាក់ឲ្យកូនដល់មានមិត្តថ្ងៃមួយមិត្តភក្តិគាត់ទៅលេងគាត់ថាអឺអានេះបើយើងដាក់លក់បានអាចរកចំណូលជួយគ្រួសារបានអញ្ចឹងណាអញ្ចឹងខ្ញុំក៏បានឆ្នៃការចាក់ហ្នឹងគាត់ជាមួយនឹងក្របកកោះនេះធ្វើជាបតង់ខ្សែកតែអត់ប្រើខ្សែប្រភេទនេះទេប្រើជាខ្សែអំបោះជាជំហានទី1ដល់ពេលក្រោយមកខ្ញុំយកទៅដាក់លក់ដាច់ដល់ពេលលក់ដាច់ទៅយើងធ្វើឲ្យថាអារម្មណ៍យើងវាសុបាយចិត្តហើយយើងឆ្លាញ់នឹងការឆ្នៃប្រឌិតហ្នឹងផងខ្ញុំក៏ឆ្នៃទៅជាទិញខ្សែរបៀបអញ្ចឹងយកមកដាក់ធ្វើជាខ្សែកឲ្យវាមាំឲ្យវាមានគុណភាពអញ្ចឹងការឆ្នៃរបស់ខ្ញុំគឺអត់ដូចគ្នាវាផ្សេងផ្សេងគ្នាទីមួយម៉ូតទៅមួយម៉ូតស្ត្រីដែលពិការភាពស្វិតជើងខាងស្ដាំម្ខាងរូបនេះបានដំណើរថាបន្ទាប់ពីសម្រាលបានកូនដំបងរួចលោកស្រីមិនមានចំណូលសេដ្ឋកិច្ចដល់ខ្លួនឯងក្នុងគ្រួសារឡើយគឺគ្រាន់តែអង្គុយចាក់ខ្សែចង់សក់បោតូចតូចជូនកូនស្រីតែប៉ុណ្ណោះសម្រាប់ការរចនាលើគ្រឿងអលង្ការឆ្នៃរដៃនេះអ្នកនាងជុំកុលធីតាបានបញ្ជាក់ថាគឺទាមទារប្រើប្រាស់ម៉ាស៊ីនស្វ័នក្របទាំងនោះឲ្យមានប្រហោងដែលអាចសក់ខ្សែចូលបានជាមួយនឹងការចំណាយពេលច្រើនគួរសមដែររយៈពេលស្វ័នវាស្វ័នយកធ្វើប្រហោងណាប៉ុន្តែមុននឹងយើងស្វ័នវាបានយើងត្រូវការបំបែកឆ្កឹះវាចេញពីក្នុងផ្លែវានេះមួយមួយហើយយើងយកទៅលាងទឹកយើងដាក់ហាលថ្ងៃវាឲ្យក្តៅហាលថ្ងៃនេះថាយើងថាហាលមួយថ្ងៃហាលមួយថ្ងៃហើយបានយើងយកមកស្វ័នវាម្ដងមួយគ្រាប់ម្ដងមួយគ្រាប់អញ្ចឹងក្នុងមួយខ្សែនេះយើងអាចចំណាយពេលស្វ័នថាមួយម៉ោងចាព្រោះអីយើងប្រើម៉ូទ័រស្វ័នណាម៉ូទ័រតូចដៃហើយចំពោះការវិញវានេះនិយាយទៅរយៈពេលថាមួយម៉ោងកន្លះហើយបានមួយខ្សែនេះមានម៉ាស៊ីនគេសម្រាប់ស្វ័នអូនម៉ូទ័រដៃតូចមួយគេសម្រាប់ស្វ័នអាហ្នឹងយើងប្រើជាមួយនឹងតកាប់យើងតកាប់យើងចាប់ផ្លែនេះគ្រាប់នេះជាប់ទៅយើងស្វ័នតពីផលិតផលសម្រាប់ជាមួយនឹងការអនុវត្តធ្វើលក់តាមម្នាក់ឯងស្ត្រីមេផ្ទះរូបនេះតែងតែផ្ញើគ្រឿងអលង្ការទាំងនោះទៅតាមហាងលក់អនុស្សាវរីយ៍ចំនួន4នៅក្នុងខេត្តសៀមរាបជាមួយនឹងតម្លៃ3ដុល្លារដល់ទៅ15ដុល្លារហើយក្នុងមួយខែអ្នកនាងអាចរកបានត្រឹមតែ50ទៅ60ដុល្លារប៉ុណ្ណោះហើយខែខ្លះក៏លក់មិនដាច់ដែរនិយាយទៅបងធ្វើវាចេញពីក្តីស្រឡាញ់របស់បងការពេញចិត្តរបស់បងទោះជាវាលក់អត់សូវដាច់ក៏បងពេញចិត្តនឹងធ្វើវាអញ្ចឹងបងចង់ឲ្យផលិតផលរបស់បងឃើញក្នុងទីផ្សារគេស្គាល់ច្រើនពិសេសគឺចង់ឲ្យអ្នកទាំងអស់គ្នាឲ្យតម្លៃលើអ្វីដែលនៅជុំវិញខ្លួនរបស់យើងដូចជានេះអញ្ចឹងយើងឃើញនៅតាមខ្នល់គេបើយើងអត់ដឹងគុណតម្លៃរបស់វាគុណប្រយោជន៍របស់វាយើងបោះចោលវាយើងដើរជន់វាអញ្ចឹងតែចំពោះបងរើសទុកបងប្រមូលទុកព្រោះអីអាហ្នឹងវាមានដោយរដូវវាដោយខ្លះវាអត់មានទេអញ្ចឹងបើទោះបីជាអ្នកនាងជុំកុលធីតាស្ថិតក្នុងសភាពពិការមែនពិតប៉ុន្តែទឹកចិត្តនិងការស្រឡាញ់នៅតែជំរុញអ្នកនាងឲ្យដើរទៅមុខជានិច្ចមនុស្សយើងទាំងអស់គឺមានឱកាសស្មើគ្នាសំខាន់គឺយើងបើកចិត្តឲ្យខ្លួនឯងអត់យើងបើកចិត្តថាយើងទទួលយកភាពខាងក្រៅបានដែរអត់អញ្ចឹងខ្ញុំចង់ផ្ដាំផ្ញើឲ្យគាត់មានភាពរឹងប៉ឹងចាហើយក្លាហានហ៊ានប្រឈមគ្រប់ឧបសគ្គទាំងអស់ដូចខ្ញុំអញ្ចឹងខ្ញុំគិតថាខ្ញុំអត់មិនមែនអ្នកពិការផងរាល់ថ្ងៃគឺខ្ញុំធ្វើអីក៏បានដូចគេដែរខ្ញុំចង់ទៅណាក៏ខ្ញុំទៅបានគ្រាន់ថាយើងពិបាកនឹងមធ្យោបាយធ្វើដំណើរតិចគឺយើងត្រូវការយើងទៅណាដោយខ្លួនឯងយើងត្រូវការប្រើលុយអារម្មណ៍ហើយនឹងគំនិតគឺយើងត្រូវហ៊ានទទួលយកអ្វីដែលថ្មីយើងបើកចិត្តទទួលយកអ្វីដែលថ្មីហើយយើងប្រឈមយើងតតាំងនឹងវា